បងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើត្រីបំពងជ្រៅទឹកអំពិលទុំដែលមានរសជាតិឈ្ងុយឆ្ងាញ់តើតាមណាទាំងអស់គ្នា